បាទសូមគោរពនឹងជំរាបសួរទូរទស្សន៍សកជនដែលកំពុងទัศនាទូរទស្សន៍ហងមាន HD TV JT គ្រប់រំបានថ្ងៃនេះគឺថ្ងៃ3ខែមិញឆ្នាំម្សិលមិញបញ្ញាសាពុទ្ធសករាជ2557ត្រូវនឹងថ្ងៃច័ន្ទដើមសប្តាហ៍ទី17ខែកុម្ភៈឆ្នាំ2014បាទថ្ងៃនេះយើងខ្ញុំផ្ដាល់ជូនពរដំណៀនជូនដល់លោកអ្នកជីវបន្តឲ្យមេតិការនៅប្រឹកនេះសូមជូនពរៈទៅដល់លោកបត្រាជំរាបជូនដល់លោកអ្នក បាទសមគររុសកាមេតិការដំបងតេតទឹងទៅនឹងនយោបាយបាទគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនឹងចាប់ផ្ដើមបើកការចរចាសារជាថ្មីម្ដងទៀតនៅថ្ងៃស្អែកបាទហើយដំណឹងបន្ទរតេតទឹងទៅនឹងការបងក្រាបឈើប្រណិតបាទជាចរន្តកំណត់នៅក្នុងភូមិឈូទិលគងបាទក្នុងក្បែរជើងភ្នំជ្រោចអានសេះនៅក្នុងខេត្តប្រវត្តិជាដូចឡែកដំណឹងបន្ទរតេតទឹងទៅនឹងបាទយុវជនមកពីមណ្ឌលខេត្តនេនីស្វាយរយល២ប្រវត្តិស្ដេចកននិង អពវត្តប្រាសាទបាជ័យនៅក្នុងខេត្តកំពង់ចាមបានប្រមូលទាំងព័ត៌មានផ្សេងៗរួមទាំងសេចក្តីការពីບັນດាខេត្តមួយចំនួននៃទីបន្ទាល់លោកសុខៈនឹងជំរាបជូននូវព័ត៌មានប្រជាបាទបាទតទៅទិនទៅនឹងស្ថានភាពនយោបាយកំពុងតែវិវត្តទៅរកផ្លូវវិជ្ជមានហើយនៅថ្ងៃ15កឡុងទៅនេះគឺគណៈបកប្រជាជនកម្ពុជាបានចេញសេចក្តីស្នើមួយទៅកាន់គណៈសង្គ្រោះជាតិជាលើកទី2ដើម្បីស្នើឲ្យមានការជួបគ្នារវាងគណៈកម្មការ អឺនឹងគណៈកម្មការជំនាញនៅថ្ងៃទី18ស្អែកនេះ ហើយទ oh. right. ីត mm -hmm. ាំងគឺនៅក្នុងព្រឹទ្ធសភានៃប្រជាជនចក្រកម្ពុជាហើយឆ្លើយតបទៅនឹងសេចក្តីស្នើរបស់គណៈបពលប្រជាជនកម្ពុជាគណៈសង្គ្រោះជាតិលោកក៏បានចេញសេចក្តីថ្លែងការណ៍មួយតបហើយជាពិសេសគឺសេចក្តីជូនដំណឹងរបស់ខ្លួនដើម្បីឲ្យសាធារណជនបានដឹងថាធ្លួនព្រមចូលជួបចរចាវិភាសាដើម្បីស្វែងរកដំណោះស្រាយនានាកុំឲ្យមានការជាប់គាំងជាមួយនឹងគណៈបពលប្រជាជនកម្ពុជាបន្តទៀតនៅថ្ងៃទី15 by William 9ព្រឹកនៅវិមានព្រឹទ្ធសភាបាទវិមានព្រឹទ្ធសភាហើយខាងគណៈបកអង់គរជាតិដឹកនាំដោយអៃដាមសុនឆៃលោកញ៉ែមបញ្ញរិទ្ធលោកគួយប៊ុនរឿននិងសមាជិកផ្សេងៗទៅតាមគេថាការប្រែប្រួលបើសិនជាអាចណាគណៈបាប្រជាជនកម្ពុជាគឺថាមានអៃដាម អឺព្រមសខាហើយនិងសមាជិកផ្សេងផ្សេងដូចទៅទៀតហើយតាក់ទិនតឹងបញ្ហានេះគឺថាបដោតទៅលើការកំណែតម្រង់ការបោះឆ្នោតហើយជាពិសេសគឺថាកន្លងទៅថ្មីថ្មីនេះគឺខាងរដ្ឋធម្មវិការលោកចេញសេចក្តីថ្លែងការណ៍គណៈកម្មការដើម្បីសិក្សាស្រាវជ្រាវកែតម្រង់ការបោះឆ្នោតហើយសមាជិកគឺមកពីគណៈបកប្រជាជនកម្ពុជាទាំងអស់ហើយពេលនោះគឺគណៈសង្គ្រោះជាតិឬបានចេញសេចក្តីថ្លែងការណ៍តបដែរថាមានការសោកស្ដាយចំពោះដែលថាខាងរដ្ឋធម្មវិការបោក គណៈកម្មការនោះដោយមកពីតែគណបកប្រជាជនកម្ពុជាដែលមិនមានគណបកអង់គ្លេសឆ្លើយតបទៅនឹងបញ្ហានេះភាគីខាងគណបកប្រជាជនកម្ពុជាលោកបានបញ្យលថារឿងសមាជិកមកពីខាងណាខាងណាយើងនឹងជជែកគ្នានៅថ្ងៃស្អែកថាតើ ខាងគណៈប្រជាជនប្រមាណខាងគណៈបសុរជាតិប្រមាណដើម្បីឲ្យគេហៅថាមានមានមានចម្រុះដើម្បីធ្វើកម្មការក្រុមនោះហើយខាងគណៈបសុរជាតិលោកបានបញ្ជាក់ថាលោកចောင်းមានវត្តមាននៅក្នុងគណៈកម្មការនោះហើយជាពិសេសគឺថាឲ្យមានតរយភាពគ្នាមានន័យថាបើមិនជាសមាជិកគណៈកម្មការមាន8អីចឹងណាខាងគណៈប្រជាជនមាន9មាន4គណៈបសុរជាតិមាន4ដែរណាវាអញ្ចឹង4មកខាង4ហើយត្រូវគ្នាបាទអញ្ចឹងវាជួយរួមត្រឡប់មកវិញគឺថាការជួបជុំ ចរចាគ្នានៅថ្ងៃស្អែកចាប់ពីម៉ោង9ព្រឹកនៅក្នុងវិមានព្រឹទ្ធសភាពីភិបាក្សាអំពីគំណាយតម្រង់នៃការបោះឆ្នោតជាពិសេសគឺថាធ្វើឲ្យការបោះឆ្នោតនៅលើក្រៅលើក្រៅនេះគឺថាមានសេរីនិងយុទ្ធធម៌ដែលអាចទទួលយកបាននេះគឺជាការថ្លែងរបស់លោកមេលនំគណៈបកសេវិជីវ៍ឲ្យអៃដាមសមរងស៊ីពីក្រុងសៃនុការពីម្សិលមិញលោកថ្លែងគាំទ្រជំនួបទាំងពីរនៅថ្ងៃស្អែកនេះថាធ្វើយ៉ាងម៉េចឲ្យគឺហៅថាការចរចាគ្នានេះញ៉ាំត្រូវរើគ្នាកុំឲ្យវិជប꺽បតររទៀតជាពិសេសឲ្យ ជាកម្មវិធីឆ្នាំនៅក្រៅក្រៅគឺថាអាចទទួលជោគជ័យបានលោកបត្រាបានបាទអរគុណទ្រូតទស្សនកិច្ចជនជាទីគោរពនឹងជាទីមេត្រីខ្ញុំបានសូមអនុញ្ញាតផ្ដោតជូននៅរឿងរ៉ាវគេហៅថាបតល្មើសព្រៃឈើវិញម្ដងនៅក្នុងខេត្តព្រះវិហារបាទនេះគឺឈើប្រមាណជាឈើផលិតជាច្រើនកំណាត់រស់រូបទាំងអស់គឺប្រមាណជា15ម៉ែត្រគូបត្រូវបានកម្លាំងជំនាញរដ្ឋាភិបាលព្រៃឈើបាទរដ្ឋាភិបាលព្រៃឈើសហការនឹងសមាគមអាជ្ញាធរមូលដ្ឋានស្រុកជួមខ្សានចុះបង្ក្រាប បានបំរើប្រេងឈើមកកន្លែងនេះស្ថិតនៅក្នុងភូមិជឿទាលគោកឃុំជួមខ្សានស្រុកជួមខ្សានខេត្តប្រវីហានិងក្បែរជើងភ្នំច្រោអានសេះហ្នឹងតែម្ដងបានហើយទៅវិញការបង្រ្កាបឈើបណិតខាងលើហ្នឹងគឺនៃខណ្ឌរដ្ឋបាលប្រេងឈើប្រវីហាក៏បានមាននីតិការពីវារោងពេលអញ្ញាស្លានដំបូងខេត្តប្រវីហាដែរដើម្បី ចូលទៅឆែកឆេរលំនៅឋានរបស់ប្រជាពលរដ្ឋមួយកន្លែងដែលឈ្មោះថាសឹងស៊ីមដែលគាត់រស់នៅក្នុងភូមិឃុំខាងលើហើយការចូលបង្ក្រាបហ្នឹងគឺទៅតាមនីតិការខាងលើពីខាងប៉តលូបរិយាណ្យាដែរតែសមត្ថកិច្ចក៏បានប្រតិះឃើញជឿប្រណនកោច្បាប់ប្រភេទនឹងនោះនឹងបេងធ្នូទៀតបានជាច្រើនកំណត់សរុបចំនួន15ម៉ែត្រគូប មកច្រើនដល់15មេត្រគូបដែលឈ្មោះបានយកមកលាក់ទុបក្នុងរំលឹកឋានខាងលើចំណែកឯឈើប្រណិតទាំងអស់នោះសមត្ថកិច្ចបានយកទៅរសាទុបនៅព្រែករដ្ឋបាលព្រែកឈើជុំខ្សានដើម្បីកសាងសំណុំរឿងបញ្ជូនទៅកាន់សាលានុបូខេព្រះវិហារຈັດការទៅតាមផ្លូវច្បាប់បើតាមព حو ពល region ក្នុងការចូលបង្ក្រាបខាងលើបាទឈើប្រណិតដ៏សម្បើមនេះជាឈើរបស់មិនត្រីយោធាមួយរូបដែលគេមិនបានបញ្ចេញឈ្មោះទីហើយនៅក្នុងរប័ននោះតែម្ដងដែលបញ្ខំឲ្យប្រជាពលរដ្ឋកាត់ឈើប្រណិត អឺលឺភ្នំដងដែរតែម្ដងនៅក្បែរច្រកទ្វារអានសេះបាត់ខណ្ឌព្រះវិហារនៅព្រំដែនថៃដើម្បីជញ្ជូនយកមកកោតទុកក្នុងចំណុចខាងលើដើម្បីលក់ទៅឲ្យឈ្មួញកម្ពុជាក្នុងផ្សារទីផ្សារកងទ័ពទៀតយើងមិនដឹងថាមន្ត្រីជំនាញខាងណាខាងណីយើងមិនអត់បានដឹងទេគាត់ថាភ្នាក់ងាររបស់យើងគាត់ដឹងថាមានពីក្រៅនោះគឺមន្ត្រីយោធាមួយរូបដែលបង្កឲ្យបងប្អូនជាវិរតឡើងទៅកាត់ឈើហើយពេលខ្លះនោះក៏ត្រូវបានខាងយោធាថៃបាញ់សម្លាប់ពេលខ្លះក៏ត្រូវជាប់គុកជាប់ចោលច្បាប់នៅក្នុង ដោយសារតែមានការបពោះពលពីខាំតៃយុធានឹងបាទតើទៅទៅនឹងបញ្ហាឈើនេះដែរយើងទៅមើលស្រុកសណ្ដានខេត្តកំពង់ធំបន្តិចសិនគឺថាសមត្ថកិច្ចជំនាញលោកបានក្រុមបួចបានកូយុនដែលជាកូយុនកន្ត្រៃដឹកឈើបាទដឹកឈើហូបមូលចំនួន3គ្រឿង នៅពេលដែលក្រុមជំនួយកំពុងធ្វើសកម្មភាពដឹកជើលើផ្លូវលំមួយខ្សែកាលពីថ្ងៃទី15ខែកុម្ភៈឆ្នាំ2014នេះនៅត្រង់ចំណុចអូតាសៅក្នុងភូមិត្បូងទឹក ខុមមានរិទ្ធស្រុកសំដានខេត្តកំពង់ធំយោងតាមសម្ដីរបស់ម្ចាស់គោយុនកន្ត្រៃដឹកឈើហូបទាំង3គ្រឿងនោះបានហៅដឹងថាឈើហូបប្រភេទឈើទាលខាងលឿននេះគឺថាបានដឹកចេញពីតំបន់ព្រៃសហគមន៍មួយឈ្មោះព្រៃក្បាលអូក្រញ៉ាក់ក្រញ៉ាក់បាទស្ថិតនៅក្នុងភូមិមាសាអាសង្កាត់រដ្ឋបាលព្រៃឈើទំរិញនិងផ្នែករដ្ឋបាលព្រៃឈើសំដានហើយមុននឹងដឹកចេញពីព្រៃសហគមន៍នោះគឺថាបានលុះត្រាតែបង់លុយ40,000ទៅ50,000រៀលនៅក្នុងមួយគោយុន បាទថាតតចេញបានតត4ទៅ50000ហ្នឹងចេញមកហើយចេញមកបានហើយគេប្រាប់អញ្ចឹងណាតទិនទិនករណីខាងលើនេះគឺថាលោកសយាប្រធានបាទសយោយប្រធានសហគមន៍នៅតំបន់នោះបានបង្ហើបឲ្យដឹងថាលោកពុតជាបានយកលុយទាំងនោះមែនគឺយកដើម្បីចាក់សាំងសម្រាប់ការភីសហគមន៍តែប៉ុណ្ណោះហើយលោកតដឹកយេតានៃខណ្ឌរដ្ឋបាលព្រៃឈើកំពង់ធំបានបញ្ជាក់ប្រាប់អ្នកសាព័ត៌មានយ៉ាងច្បាស់ថាបាក់ ពាន់ទៅនឹងករណីខាងលើនេះលោកបញ្ជាផ្ទាល់ឲ្យមន្ត្រីក្រមអវ៉ាតចុះទៅចាប់ បាត់មើលខាងលើនេះភ្លាមភ្លាមតែម្ដងនៅនឹងកន្លែងកើតហេតុហើយលោកបានបន្តថាសមត្ថកិច្ចរបស់លោកនឹងរៀបអូសយកវត្ថុតាងទាំងអស់ខាងលើនោះទៅកាន់សង្កាត់រដ្ឋបាលព្រៃឈើសំដានដើម្បីផាកពីនៃតាមច្បាប់ពីព្រោះថាការដឹកជញ្ជូនឈើសហគមន៍នឹងវាខុសទៅនឹងច្បាប់ខុសទៅនឹងទឡប់បាទអញ្ចឹងសូមអនុញ្ញាតបញ្ចប់ត្រឹមលោកប៊ុត្រាសូមចេញបន្តចុះបាទហើយឥឡូវនិយាយពីបញ្ហាគីភ័យវិញនៅក្នុងខេត្តកំពុន បាទគឺប្រហែលថ្ងៃកន្លងមកកាលពីថ្ងៃថ្មីម្សិលមិញបាទម្សិលមិញហ្នឹងគឺផ្ទះ៣ខ្នងរបស់ប្រជាពលរដ្ឋត្រូវបានគីភ័យឆាប់ឆេះបាទខ្ទេចខ្ទីបាទអស់លែងខឿនសតទេតរងសម្បត្តិក៏យកអត់ទាន់ដែរដោយក្នុងនោះគឺ เออដោយពេលដែលបានឲ្យឆាបឆេះជាបឋមបន្តិចណាដំបូងបន្តិចហ្នឹងគឺដោយសារតែគាត់អត់មានបង្គុំបពួរគិស័យក៏បានទេទៅខាងប្រួតទី2ណាបានគ្រួសគ្រប់មិនតាន់ហ្នឹងតែពេលទៅទៅគឺអត់មានអ្នកប្រចាំការតែនៅអ្នកប្រចាំការគាត់ថាលើកឡើងដូចយ៉ាងម៉េចគេគាត់ថាអត់មានអ្នកប្រចាំការហើយវាជាប្រព័ន្ធចំនួនបានលើកឡើងថាមិនក៏ធ្វើប្រហែអញ្ចឹងដោយសារទុបឲ្យផ្ទះ3ខ្នងរបស់ប្រជាពលរដ្ឋហ្នឹងឆេះខ្ទេចខ្ទីគ្មានសល់ទេយករបស់របស់អីក៏អត់តាន់ដែរនិយាយថា អរសមាជិកលោកជាប់រវល់បាទជាប់រវល់មិញហ្នឹងជាប់រវល់ផឹកស៊ីអីយ៉ាងមិនម៉ាអញ្ចឹងណាបាទហើយបើយោងតាមផលព័ត៌មានរបស់ទ្រူទូហាងមីរបស់យើងលោកបានដល់ថាមានករណីគិភ័យឆេះភ្លាមគេបានទូរស័ព្ទប្រាប់ប៉ូលីសភ្លាមដែរដើម្បីអន្តរាគមន៍បាទក៏ប៉ុន្តែខាងនគរបាលគិភ័យបែរជាឆ្លើយថាគ្មានអ្នកប្រចាំការបាទលើកឡើងអញ្ចឹងថាគ្មានអ្នកប្រចាំការ ន <r disappearance> េ <c-, <c ះហ <c> ើយឆេះហ្នឹងតុលាការហ្នឹងมันប្រចាំការនេះបាទយើងមិនដឹងយ៉ាងម៉េចដែរហើយការឆេះនេះគឺឆេះនៅទួលមុខស្នងការដ្ឋានนครบาลខេត្តកពតផ្ទាល់តែម្ដងអញ្ចឹងបាទឆេះនឹងហ្នឹងមិនដឹងមិនអាចធូរឬក៏សមាជិកលោកដែរខាងជំនាញពាក់ព័ន្ធរបស់នគរបាលខេត្តហ្នឹង មិនដឹងយ៉ាងបែបទេខាងប្រជាពលរដ្ឋលោកបានលើកឡើងអញ្ចឹងហើយអ្នកសាព័ត៌មានរបស់យើងចាញ់ថ្ងៃអីមិនខ្ញុំច답អត់តបានអឺឆេះចាញ់មិនចាំថ្ងៃណាកម្មចាំថ្ងៃណាអឺនេះគឺអាចបានដាក់បច្ច័យថ្ងៃតែដល់ឆេះបានថ្ងៃថ្មីហ្នឹងឆេះថ្ងៃថ្មីហ្នឹងហើយជੁੱតចមុះបង្កាយបែរជាមិនអាចជួយអន្តរាគមន៍តួនាទីវេលាបានដាក់ឆេះរៀលដាល់ទើបរៀលដាល់ហ្នឹងរៀលដាល់ហ្នឹងឆេះនៅផ្ទះហ្នឹងតាមស្រុងតែម្ដងនឹងក៏ថាលើកឡើងថាសំណាងល្អដែរប្រសាសន៍តែនោះ បានបានតាមទឹងតាមទឹងមកក្រោយមកក្រោយឆេះអស់ឲ្យມັນមកក្រោយនៅគាត់លើកឡើងចឹងដល់ពេលដែលអឺឆេះហ្នឹងបើស្អាតតែมันមានខ្សល់มันមានអីទេបើស្អាតតែមានខ្សល់ចឹងវាអាច រៀលដារត្រទះបងប្អូនជឿរាប់ជឿយល់ដល់ស្នងការដ្ឋានកោបាលខេត្តកំពង់ដីអាចចឹងណាព្រោះឆេះទូលមុខហ្នឹងព្រោះឆេះឆ្លងផ្លូវហ្នឹងហើយឆេះចំផ្លូវឯដោះចឹងទៅដល់ពេលដែលឆេះអស់ហើយខាងព្ររដគីភ័យបាន lookup បន្ទន់ឲ្យមកក្រោយចឹងតែដើម្បីគាត់ថាទីមួយក៏ឲ្យវាឆេះរៀលដារទៅផ្ទះបងប្អូនជឿរាប់ឆេះតែអស់តែម្ដងហ្នឹងទៅបាទឆេះតែម្ទះហ្នឹងទៅបានលើកតែថាបើមិនជាជាហេនដបងបើមិនជាខាងសមាជិកព្ររដគីភ័យតែមានការពាក់ព័ន្ធនឹង lookup បានទាន់ពេលវេលាក៏មិនដោះឆេះបាននឹងដែរវាអាចសល់ត្រឹម40% 50%ចឹង តែពេញមូលបលបអីតាន់ហើយអញ្ចឹងទៅក៏ប្រជាប្រដ្ឋនៅក្នុងមរដ្ឋាភិបាលហ្នឹងគាត់សម្បពោឲ្យ ខាងមន្ត្រីព្រុតកីភ័យហ្នឹងធ្វើយ៉ាងណាដល់ពេលដែលលើក្រោយសូមជួយមានអ្នកប្រចាំការឲ្យបានត្រឹមត្រូវផងពោលថាវាកាត់ឡាំងដល់មើលមិនឃើញទេវាអាចទូសេភ្លើងអាចពត់ផ្សេងផ្សេងមិនមើលដល់ក្តឹងបាទសូមចប់តែប៉ុណ្្នឹងមុនហ្នឹងសំខាន់វាតុលមុខស្នងការរដ្ឋាភិបាលខេត្តតិចទៀតហើយទូរស័ព្ទទៅខាងគីភ័យហ្នឹងថាមានតែអ្នកទទួលទូរស័ព្ទហ្នឹងថាអត់មានអ្នកប្រចាំការរឿងនេះគឺថាជួយរួមខ្ញុំដឹងដឹងដោយសារតែធ្វើកិច្ចការងារជាមួយនឹងស្នងការរដ្ឋាភិបាលរាជធានី វិញនេះទេបទវិសោធនណាហើយខាងកាយឡ័យលោកគីភ័យលោកប្រចាំការ24ម៉ោងលើ24ម៉ោងទូររស័ព្ទទៅពីណាឬក៏ជាពិសេសមិនបាច់ទាំទូររស័ព្ទទេអាអាចកុំនឹងគឺសរសេរកោកាកោកាវិញនឹងគេមកបដហើយប្របីជារឿងយឺតយ៉ាវដោយសារតែស្ទះចរាចរណ៍ប៉ុន្តែគេមកព្រៀមព្រៀមគេមានមនុស្សរួញមកព្រៀមព្រៀមដំណងបាទមិនមែនតែសារខាងភ្នំពេញនេះទេប៉ុន្តែវាអញ្ចឹងមែនមិនគាត់ថាយឺតយ៉ាវបានប្រការណាដែរអញ្ចឹងខ្ញុំមិនដឹងទេតែមកអរគុណឥឡូវសុំប៉ុណ្្ន